សួស្តីស្វាគមន៍មកកាន់ឆាណែលMT សាជាថ្មីម្ដងទៀតថ្ងៃនេះអាដមីននឹងលើកយកខ្សែភាពយន្តតកតងនឹងអាបថ្មមួយរឿងដែលទើបនឹងចេញនៅក្នុងឆ្នាំ2024នេះទេគឺជាខ្សែភាពយន្តរបស់ប្រទេសឥណ្ឌូនេស៊ី ចាប់ផ្ដើមសាច់រឿងដំបូងគឺគ្រូបង្រៀនម្នាក់គាត់មានឈ្មោះថាប៊ីម៉ូកំពុងអង្គុយការទុកដែលលុយនៅក្នុងកងចេះតែខើចទៅដោយសារតែបំណុលពេលនេះគាត់នឹងប្រពន្ធឈ្មោះថាស្រីអតុនប៉ុន្តែអេដមីនហៅកាត់ថាស្រីចុះគឺកំពុងតែរៀបចំខ្លួនចាក់ចេញពីផ្ទះនៅទីក្រុងដើម្បីទៅបង្រៀននៅភូមិជនបទដាច់ស្រយាលមួយឈ្មោះថាមូរ៉ាតាប៉ាហើយគាត់អាណិតប្រពន្ធដែលបង្ខំចិត្តទៅជាមួយនឹងគាត់ធ្វើគ្រូបង្រៀននៅទីនោះ
ដោយសារតែបំណុលក្រោយមកឡានដែលមកចាំទទួលពួកគេទៅទីនោះក៏បានមកដល់កំឡុងពេលធ្វើដំណើរតកងម្នាក់ក៏បាននិយាយពីលក្ខណៈភូមិនោះទៅឲ្យប៊ីម៉ូបានដឹងខ្លះៗថាជាភូមិមួយធ្លាប់មានទឹកជំនន់ហើយជីវភាពអ្នកភូមិពិតជាលំបាកប្រាប់តែគាត់នឹងគឺដើម្បីឲ្យត្រៀមចិត្តត្រៀមកាយរស់នៅទីនោះពេលប៊ីម៉ូដេកលក់ប្រពន្ធរបស់គាត់បានភ្ញាក់មកវិញម្ដង ភ្លាមនឹងស្រាប់តែមានពលិរបស់មាយ៉ាហោះកាត់មុខនាងបន្តមកស្រាប់តែឃើញពលិនោះនៅខាងកៅអីប្តីរបស់នាងម្ដងប៉ុន្តែនាងមើលមិនច្បាស់មិនដឹងថាវាជាស្អីនោះទេហើយស្រីនាងកំពុងតែអង្គុយភ័យម្នាក់ឯងមិនដឹងថាជាភ្លើងអីស្រាប់តែលើនេះឃើញច្បាស់នឹងភ្នែកបាននាងក៏បានស្រែកប្រាប់គ្រប់គ្នានៅក្នុងឡានថាបានឃើញក្បាលមានភ្លើងចេះហោះប៉ុន្តែពេលនាងសួរទៅតកងឡានទាំងពីរពួកគេថាមិនបានឃើញទេហាក់បីដូចជាតកងឡានទាំងពីរនឹង
video នឹងអត់ស្រួលខ្លួនហើយអស់កម្លាំងបានជាស្វាំងភ្នែកក៏ថាបានតែខណៈនោះស្រាប់តែស្រីនាងមានអារម្មណ៍ថាដូចជាចង់ក្អួតមួយរំពេចប៊ីម៉ូក៏បានប្រាប់ឲ្យតកងឡានក៏បានឈប់ឡានបន្តិចសិនស្រីនាងក៏បានចុះពីឡានភ្លាមរត់ទៅក្អួតតែម្ដងហើយប៊ីម៉ូឃើញអាការៈប្រពន្ធបែបហ្នឹងក៏បានប្រាប់ថាអូនគួរត្រឡប់ទៅវិញទៅទៅនៅជាមួយនឹងម្ដាយមីងមួយរយៈសិនក៏បានប៉ុន្តែហេតុតែនាងស្រឡាញ់ប្តីអាណិតប្តីគឺមិនសុខចិត្តទៅម្នាក់ឯងទេដែលទុកឲ្យប្តីលំបាកតែឯងម្នាក់នោះស្រីបំរុងតែដើរចូលទៅក្នុងឡានវិញស្រាប់តែបានឮសំឡេងអ្វីម្យ៉ាងចេញពីក្នុងព្រៃមកនៅពេលតកង់ឡានទាំងពីរបញ្ចាំងពិលមើលស្រាប់តែឃើញក្តារមឈូសមួយកំពុងតែរំកិលមករកពួកគេតែសួយអីឡានក៏ដេកមិនឆេះទៀតតកង់ម្នាក់ក៏បានស្រែកឲ្យគាត់នឹងជួយយកអាថងបាយដែលមានពងទាដើម្បីសែនឲ្យគេបន្ទាប់ពីបោះបាយនឹងពងទានឹងទៅហើយឡានក៏ចាប់ផ្ដើមដេកឆេះវិញលុះដល់ពេលព្រឹកឡើងឡានពួកគេក៏បានមកដល់កំពង់ចម្លងមួយដើម្បីបន្តដំណើរទៅតាមទូកបន្តទៀតគណៈពេលពួកគេកំពុងតែស្រស់ស្រូបអាហារពេលព្រឹកនោះស្រីនាងខំសម្លឹងមើលសកម្មភាពរបស់អ្នកភូមិហើយតកងឡានទាំងពីរក៏បានដំណើរប្រាប់ហេតុការក្តារមឈូសកាលពីយប់គឺសាកសពនៅទីនេះអ្នកភូមិគេមិនកប់នៅក្នុងដីទេបានន័យថាគេយកទៅចងនៅក្នុងព្រៃជ្រៅជាមួយនឹងដើមឈើហើយសាកសពខ្លះគឺមានអាថានដែលអាចឲ្យពួកគេនឹងអាចរំកិលវាដើម្បីរកសំណែននៅពេលគាត់សួរពួកគេដេញដោលថែមទៀតតកងឡានទាំងពីរក៏ប្រាប់ឲ្យប្រញាប់ញ៉ាំឲ្យលឿនទៅព្រោះចិត្តដល់ពេលធ្វើដំណើរបន្តហើយបន្ទាប់មកប៊ីម៉ូនិងប្រពន្ធក៏បានបន្តដំណើរទៅកំពង់ចម្លងហើយក៏មានបារោះពីរនាក់ទៀតក៏បានស្រែកហៅពួកគេដែលទី1ឈ្មោះថាធីងកែនហើយគេក៏ជាគ្រូបង្រៀនម្នាក់នៅក្នុងភូមិនឹងផងដែរហើយទី2ឈ្មោះថាអំពងជាប្រជាការពារភូមិហើយគេក៏ប្រាប់ថាមេភូមិបានឲ្យពួកគេនឹងមកទទួលប៉ុន្តែលោកធីងកែនគាត់មិនបានទៅជាមួយទេដោយប្រាប់ថាគេបង្រៀននៅសាលាមួយផ្សេងទៀតដោយឲ្យអំពងគឺជាអ្នកជូនទៅបន្ទាប់មកលោកធីងកែនម្នាក់នោះក៏បានខំសម្លឹងមើលទៅប៊ីម៉ូទាំងអារម្មណ៍ហាក់បង្ហាញថាមានរឿងអីមួយនឹងកើតឡើងពលគឺរូបគេមិនមែនជាគ្រូបង្រៀនអីនោះទេតែគឺជាអ្នកតាមប្រម៉ាញ់អាបស្រីដែលបានសម្លាប់ប្រពន្ធកូនរបស់ខ្លួនហើយមកដល់ពេលនេះគឺគេមិនទាន់បានជួបអាបនឹងទេចំណែកឯប៊ីម៉ូនិងប្រពន្ធរបស់គាត់គឺកំពុងតែស្រស់ស្រាយជាមួយនឹងព្រៃលិចទឹកដុះប្រប្របតាមមាត់ទឹកយ៉ាងក្រាស់តែពេលគាត់ងាកមកមើលក្រោយស្រាប់តែឃើញប្រជាការពារភូមិម្នាក់នោះខំសម្លឹងមើលប្រពន្ធរបស់ខ្លួនមួយសន្ទុះក្រោយមកពួកគេក៏បានមកដល់ផ្លូវសាលាដែលគាត់ត្រូវបង្រៀននោះហើយហើយមើលទៅហាក់បីដូចជាវារៀងដាច់ឆ្ងាយពីគេខ្លាំងពលគឺចុងភូមិតែម្ដងបន្ទាប់មកអំផុងដែលជាប្រជាការពារនោះបែរជាមិនជូនពួកគាត់ទៅដល់សាលាតែម្ដងទេគឺបានត្រឹមតែជូនដល់ដាក់ត្រឹមផ្លូវចូលនឹងឯង
Đòi bì mấu cót có mình đăng thà thua mách miền tài xâm rạch đào tư chìa mùi bà bôn tiàng tư toal bạp nâng. Bạn tòa máu còn tại khơi nhìn xa lạ bịa thà xoa khung phùm mô ra tà bà thà lạ dô lắng. Cứ hạ bây đôi chìa phùm mùi đại kê bò bong chào chìa dù mà hào hình chân. Bạn tòa bị đào chắc ngay cho tờ trâu bình tích. Sẽ rạp tài bà tiệc khơi miền kết đà mà chù chìa chân. Trâu bàn kì chong phù chùa nâng đàm chư. Đội đài tờ con lan tiàng bì nẹ nốt bàn đồng nào bạp chân. Hai bố kế cầu bắn to đầm nào từ mục tiết. Cảm ơn nó bê đài từ đó tiết nẹ phúm. Cứ ngắt đôi chì phúm khám áo. Miền tay sẽ trầy chùm nèm nè. Đài cầm bông tay từ phía xa lá. Hai khách chạy nơi nó mục kê mơ tao hạ bây đôi chì mình cổ tiết bà. Hai admin cầm bông tay chung ngó là cao tài hiền tới đây bà. Cảm ơn các bạn mọc hơi nâng giả la mùi bật bà con mên. Đài miên lục bù mà nẹ chung mô thà casino. Đài chì nẹ mơ ca khó trời nơi giả la nắng. Cảm bạn chạy mơ tờ tu rẽ tiết. Miền tàng phái bơ bà nhà phong đá. Và chân tới con miên à rõm thu sra bằng tích bà. Mà tóm áo lục bù casino nâng có bạn bằng hành bì bà tiết. Đài xâm rạp cừu bằng riêng xa nạ nơi phong đá. Cứ mình chung ngay bì giả la mà màn tê. Hãy mơ bì krai tớ đôi chì mình sợ ấy tế. Nó bê đài chô tớ kháng khăn ông. Chính chàng mơ Lô phú casino nâng có bàn đồng nào tha hạt PHAL nè phùm sngát đòi xa tại miền cừu tức chùm nôn thông mùi cao bì chân em tư. Hai bần đà lòi khmê nè khăn ông phùm sạp chì chả nè đòi chạp tăng bì bê nâng máu. Ở đây bà phôn nè miền vầy khmê khmê có bàn rơ tì lùm nâu tư đồng bón xê nhỏ tư nơi xoal tài cha cha đôi chì quạt chì đàm. Cảm ơn bê sri nên cầm bông ta ổng côi liêng cha nú sạp tại bàn khơi phái bơ mùi bàn thay lẹ đồng miêl nô l Bọn tay dạng ná có bạn đa tổ rơ hồ vía tiền chú ngọt thả khám hình cho cho xó hẹt ấy có bạn thật lẹ chú đủng chân. Sắp tay cả đông chạy nơi có bài nâng. Chúm nay dạ bì mô còn cầm bông tay nì dây bạp tờ bù cà sân ô thả môn bê mà đó tí ní. Còn nâng bà bôn bàn chụp nâng ta dây chạy mà nè. Hỏi mơ tớ đôi chì cừu à cung. Đại bàn hồi tức ôi bà bôn bà gọt pháp tay đòi xa tại bù gọt phây khăn bế gọt bà nhạp chạy chân phim phim. Hỏi bù cà sân ô của bàn đồng nào bạp thả gọt mên chmô thả bù à lăng. Nâng bà bôn bà gọt chmô thả ta mì này. Hỏi tăng bì côn bù gọt bạc luôn. Nẹ phông tay để khai ta nâng dây nu. Đòi chưa thả chì cừu chạy hầm bơ khám ư. Đại chỉ nẹ thua mên tức chùm nôn nâng khăn phùm. Hỏi gọt của bàn bạp thả gồm cực chả ai. Lưu đọc bê dục chả bần tích. Bì mô gọt lưu xùm lê nhờ vây mì giáng. Hỏi gọt khám đa tổ rô mơ bà phục xùm lê. Mà đong lưu nâng gần gòm bà tê. Hỏi mà đong tiết lưu nâng chùm chàng bà tê. Hỏi gọt khám ớt mơ tàm bà hông chùm chàng. Sắp tay miên ở vây mì giáng hò chàng lươn. Hỏi phìm nâng lưu xùm lê cú thuyếp tê. Thuở gọt bà lưng cho xì bà lật bạc áo hai bà. Gọt đa tờ rô mọt thuyết thơm thơm đồng bày bạc thuyết. Nó bây giờ bác khóa sạp tại chỉ dây mà nẹ nụ chứ mùa thà thà mì này đừng ánh. Rồi các bạn đã chôn màu nhò nhò xong đào tờ bà bồn bà con. Thêm thằng dỗ đáy mà tiếp bù rồi bà niếng. Nâng sốt kia thà vầy mà giang. Rồi các bạn đã tờ lọp chênh tờ vinh tờ. Đòi mình nè dây ấy mùi mắt. Chôm nay bì mô nâng bà bồn bà con có mình hiên nè dây ấy tiếng ó. Rồi tại khai lăng keng nè dây ấy mình chênh. Bọn tòa mắt nó bực xa ai có các bạn nè dây rương cao vì giúp tờ oi bù cà sân ô bán đăng. Bọn tay có bài chì bạp tha mình ấy tờ vinh. Còn rùa nơ tì ní cứ dù hai. Bà hai là chì dây nâng màu xoa cung nè thầm mây tài bần năng anh. Tại bì mô với nơ tài miên ca phải khá chùm bùa dây mà nè nô. Hai có riêng chom khuôn tờ bằng riêng nơ thay đầm bồn nâng tài mà đong tờ. Đòi nơ xa la tèng mô cứ miên sơ tài bà mà nè bần nô. Hai bì mô bằng hạt nơ bần tục mùi tiết. Chôm nâng bần tục bà bồn bà con. Bên nên sợ xe nó lưu cả đạc hiền ruột. Các bạn nghĩa màu bầm rong xua chú mua tờ khám anh khám ếch. Bài chú chụp rương rừng thốt mùi. Nú cứ niêng mơ khơi nở kháng kroi sợ bầy nẹ nó. Cứ sợ tay chú khám áo chú sợ chú chú ra nẹ thờ vinh. Hai con sợ mà nẹ các bạn sợ rạch hai ư. Thơ vơ ỏi niêng phá nhẹ. Hai khám áo con sợ tiếng áo nó có bạch xôn tờ. Con sơ mà nẹ nụ của bạn ơi bần tông thơm mò với mẹ giang đại miên bò mơ tớ đôi chìa thơ bông đỏ niếng. Sri niên của bạn nghĩa xùm lân mơ tớ kào bằng uôn. Có bạn khơi dây chùm nạc mà nẹ nụ cùng bông tay xùm lân mà mơ niếng tiết. Hai bê tớ lọp mà đọp tẹo vĩnh. Niên của bạn vô bần tông thơm mò tiếng ổn nụ tớ chọn nửa mọt bằng uôn. Nờ thơ ngay bần tốm nờ bê đại mà ông chênh lên. Bì mô nâng bà bồn bà con có cùng bông tay nửa dây xùa nôm tớ con sơ. Ông bích xa đây để kê bẹ nụ cứ bàn vào bình nè. Bọn tay có miên con sơ mà nẹ chẳng ổn tớ khơi dây thả mì nụ chô xùm lông mà mơ bụ kê tiết. Sở bê nâng đai có bàn lưu xùm lên xa xây mà nẹ bàn xa rạch dàng khăn. Sở bê tay khơi chương rồi bỏ niên nó lơ bị đàn. Rồi có bàn chô tớ không bị đàn nụ bắt chân tay mà đong. Chôm lên lông thằng thằng ngày chân mong bà. Hai bì mô có bàn lao tàu tàm rô mớ hào niên châu mọc vinh. Bọn tay bài chì mình khơi niên nó lơ bị đàn nâng to là xo. Hai gót gọc hôm xùm lăng rô mớ. Thôi gót nhẹ sơ lụp lơ lắng.
បន្ទាប់មកគាត់ក៏បានលឺសំឡេងប្រពន្ធរបស់គាត់ស្រែកវិញម្ដងប៉ុន្តែនៅពេលដែលតារោមើគឺបែរឃើញក្មេងស្រីម្នាក់នោះកំពុងតែចង្អុលទៅប្រពន្ធរបស់គាត់និងនិយាយថាត្រូវតែលះបង់មិនដឹងថាលះបង់អីទេបាទហើយសោទ្វារបន្ទប់ក៏ជាប់ក្រោយមកស្រីនាងក៏បានភ័យខ្លាំងពេកតក់ស្លុតក៏បានបណ្ដាលឲ្យសន្លប់គ្រាន់តែបង្រៀនថ្ងៃដំបូងលងសាហាវប៉ុណ្ណឹងឯងបាទ លុះដល់ពេលយប់ឡើងស្រីនាងក៏កំពុងតែដេកស្រាប់តែឮសំឡេងបងអួចចាប់ដើមបើកដែលធ្វើឲ្យធ្លាក់ខ្សែបន្តោងថ្មនោះនៅពេលដែលនាងទៅរើសវាវិញស្រាប់តែវ៉ាក់អើជាមួយនឹងយាយអាបចាស់ម្នាក់នោះឯងតែតាមពិតគឺនាងគ្រាន់តែយល់សប្តិឃើញប៉ុណ្ណោះនៅថ្ងៃស្អែកតាំងពីពួកគេទាំងពីរបានមករស់នៅហេតុការផ្លែផ្លែចំពោះសិស្សចេះតែកើតមានហើយមេភូមិក៏បានហៅពួកគេឲ្យទៅជួបនឹងអ្នកគ្រូម្នាក់ដែលមានឈ្មោះថាមីណាអ៊ី
ហើយអ្នកគ្រូម្នាក់នោះក៏បានបញ្យល់ទៅប៊ីម៉ូនិងប្រពន្ធរបស់គាត់ថាអ្នកភូមិទាំងអស់គ្នាកំពុងតែមានផ្ទៃពោះដែលធ្វើឲ្យប៊ីម៉ូនិងស្រីមានការសប្បាយចិត្តផងនិងភ័យផង ហើយអ្នកគ្រូម្នាក់នោះក៏បានបញ្យល់ទៅប៊ីម៉ូនិងប្រពន្ធរបស់គាត់ថាអ្នកភូមិទាំងអស់គឺជាជាក់ថាមានស្ត្រីម្នាក់ដែលមកពីដីកោះផ្សេងហើយក៏មានបំណងចង់បានទីរក់ទៅនឹងកើតនឹងដើម្បីសម្រេចបាននៅការរៀនអំពើខ្មៅរបស់ខ្លួនហើយអ្នកគ្រូម្នាក់នោះគឺសំដៅទៅយាយចំណាស់ម្នាក់ដែលពួកគេតែងតែឃើញនឹងឯងហើយមួយសន្ទុះក្រោយមកស្រាប់តែស្រីនាងដូចជាមានអាការៈខ្មោចចូលផ្សែងពពកខ្មៅក៏បានហោះមកជុំវិញផ្ទះមេភូ
ក្រោយមកស្រីនាងក៏បានធូរស្រាលមកវិញប៊ីម៉ូក៏បាននាំប្រពន្ធរបស់ខ្លួនមកដល់ផ្ទះវិញរហូតដល់ពេលព្រឹកឡើងគាត់ក៏នាំប្រពន្ធរបស់គាត់ទៅរកទូកចម្លងប៉ុន្តែបែរជាជួបរឿងនឹកស្មានមិនដល់នោះគឺទូកដែលបំរុងជិះត្រឡប់ទៅវិញហ្នឹងគឺបានឆេះខ្ទេចមាត់បាត់ទៅហើយដោយមិនដឹងថាជាស្នាដៃរបស់អ្នកណាទេ ក្រោយមកស្រីនាងក៏បានឃើញយាយចាស់ម្នាក់នោះដែលកំពុងតែសម្លឹងមើលនាងម្ដងទៀតហើយស្របពេលដែលអ្នកភូមិក៏នាំគ្នាឈឺក្បាលស្រែកដួលភ្លាមៗដូចជាត្រូវអំពើរបស់គេហើយប៊ីម៉ូក៏បានរត់មករកប្រពន្ធរបស់ខ្លួនវិញស្រាប់តែបាត់នាងឈឹងមិនដឹងថាទៅណាហើយគាត់ក៏ប្រញាប់រត់ទៅតាមរកនាងនៅឯផ្ទះវិញនឹងទៅសាលារៀនផងដែរប៉ុន្តែនៅតែរកមិនឃើញហើយគាត់ក៏ទន់ជង្គង់អស់សង្ឃឹមរលីងដែលធ្វេសប្រហែសទុកប្រពន្ធ
ហើយម្នាក់នោះក៏បានចង្អល់បង្ហាញទីតាំងដែលបានឃើញប្រពន្ធរបស់គាត់ពេលគាត់ទៅរកមើលនៅទីនោះគឺឃើញតែអាវក្រៅរបស់នាងនិងមានខ្សែអង្កាំបន្តោងចង្កូមមួយនៅទីនោះផងដែរហើយគាត់ក៏បានដឹងភ្លាមថាវាជារបស់អ្នកណាគឺវាជារបស់ប្រជាការពីម្នាក់ដែលមានឈ្មោះថាអំផុងនោះឯង ហើយប៊ីម៉ូគាត់ក៏បានមកដល់ផ្ទះអំផុងភ្លាមនឹងបានស្រែកសួរគេថាយកប្រពន្ធខ្លួនទៅណាហើយអំផុងគេបានបដិសេធថាមិនដឹងនោះទេហើយគាត់ក៏បាននិយាយថាគាត់ដឹងថាគេនឹងលួចមើលប្រពន្ធខ្លួនតាំងពីជីទូកមកលើដំបូងម្ល៉េះពួកគេក៏បានវាប្រតបគ្នាតែចុងក្រោយបានពូកាស្ណូបានមកខាត់តន់កុំអីប៊ីម៉ូត្រូវរបស់អំផុងទុកសាច់ឯបាទ មេភូមិនិងអ្នកគ្រូស្រីក៏បានមកដល់ស្របពេលនឹងផងដែរប៊ីម៉ូគាត់ក៏បានបង្ហាញខ្សែអង្កាំមួយទៅគេឲ្យបានឃើញហើយប្រពន្ធរបស់អំផុងក៏បានហុយរបស់ប្តីខ្លួនដើម្បីបង្ហាញពីភាពស្អាតស្អំរបស់គេផងដែរបន្ទាប់មកទៅប៊ីម៉ូគាត់នឹកឃើញថាតាមពិតវាជារបស់ធីកិនដែលទុកចិត្តថាគេជាមនុស្សល្អអ្នកគ្រូស្រីក៏បាននិយាយថារឿងនេះគឺយាយតាធ្មប់ទាំងពីរអ្នកនោះជាអ្នកធ្វើហើយព្រោះថាធីកិនគឺជាកូនចៅរបស់គេហើយបន្ទា
ពីលើពួកគេភ្លាមៗអ្នកគ្រូស្រីក៏បាននិយាយថាវាគឺជាភ្លើងយាយធ្មប់ម្នាក់នោះហើយពួកគេក៏បាននាំគ្នាដេញតាម ហើយបន្ទាប់មកប៊ីម៉ូក៏បានលើសំឡេងមួយក្បែរនោះគាត់ក៏ប្រញាប់រត់ទៅរកភ្លាមព្រោះគិតថាជាសំឡេងរបស់ប្រពន្ធគាត់បន្ទាប់មកគាត់ក៏ដាច់ហ្វូមពីគេបណ្ដាលឲ្យគាត់វង្វេងនៅក្នុងព្រៃតែម្នាក់ឯងមួយសន្ទុះក្រោយមកប៊ីម៉ូក៏បានមករកឃើញប្រពន្ធរបស់គាត់មែនក្រោយមកអ្នកគ្រូស្រីក៏បានកំពុងតែរៀបពិធីជួយប្រពន្ធរបស់គាត់ភ្លាមនិងស្រាប់តែលើសំឡេងមួយស្រែកយ៉ាងខ្លាំង ប៊ីម៉ូក៏បានមើលតាមប្រហោងជញ្ជាំងក្រាស្រាប់តែឃើញក្បាលអាបមុខយាយចាស់ថាមីណៃនឹងឯងប៉ុន្តែគ្រូស្រីថាមិនបាច់ភ័យទេវាមិនអាចចូលមកបានទេបន្ទាប់មកមេភូមិក៏បានសួរទៅអ្នកគ្រូស្រីពីកន្លែងលាក់ខ្លួនរបស់យាយអាបធ្មប់នោះដើម្បីកម្ចាត់ចេញពីភូមិតែអ្នកគ្រូស្រីក៏បានប្រាប់ថាអ្នកដែលសាកសមសម្រាប់សម្លាប់យាយធ្មប់ម្នាក់នោះគឺជាប៊ីម៉ូនឹងឯងនិងបានប្រគល់កំបិតអាថ័នមួយទៅឲ្យគាត់ដើម្បីអា
បានបញ្ចូលរបស់អ្វីមួយយ៉ាងទៅក្នុងពោះនាង
ចំណែកពួកគេនេះក៏បានមកដល់ផ្ទះយាយតាទាំងពីរអ្នកនោះហើយបំរុងតែទៅចាត់ការក៏ត្រូវមុនសំកាំងមិនអាចធ្វើអីបានហើយតាបួអាឡាំងក៏បានបញ្យលទៅពួកគេវិញថាពួកគេទាំងអស់គ្នាកំពុងតែចាញ់បោកគ្រូធ្មប់ស្រីនោះទៅវិញទេព្រោះប្រពន្ធរបស់គាត់គឺព្យាយាមការពារប្រពន្ធកូនរបស់ប៊ីម៉ូក៏ឡងមករហូត ហើយគ្រូស្រីមុខស្រស់ម្នាក់នោះគឺជាអាបធ្មប់មកពីដែនកោះផ្សេងនិងកំពុងតែស្វែងរកទីរួចទៅនឹងកើតដើម្បីសម្រេចធម្មពលធ្មប់របស់គេនឹងឯងធ្វើឲ្យប៊ីម៉ូភ្ញាក់ព្រឹកតែម្ដងព្រោះថាប្រពន្ធរបស់ខ្លួនដែលគណៈពេលនេះកំពុងតែគ្រូធ្មប់ស្រីមុខស្រស់នឹងកំពុងតែរីករាយយ៉ាងខ្លាំងព្រោះចិត្តថាបានសម្រេចធម្មពលធ្មប់របស់ខ្លួនហើយបន្ទាប់មកយាយធ្មប់ថាមីណៃក៏បានដកកររបស់ខ្លួនម្ដងទៀតដើម្បីទៅជួយប
ហើយអាមផងនឹងក៏បានលោបមើលចូលទៅខាងក្នុងស្រាប់តែត្រូវគ្រូធ្មប់ស្រីនោះលោបចាក់សម្លាប់ភ្លាមៗចំណែកឯពួកគេទាំងពីរនាក់ក៏ត្រូវមុនសំកាំងមិនអាចធ្វើអីបានក៏បានយកកំបិតមកចាក់ពួកគេទាំងពីរនាក់ថែមទៀតក្រោយមកគ្រូធ្មប់ស្រីម្នាក់នោះក៏បានទៅរោសស្រីវិញដើម្បីធ្វើពិធីវះពោះយកកូនរបស់នាងប៉ុន្តែបានយាយអាបថាមីហោះមកបុកប៉ាងទៅម្ខាងធ្វើឲ្យជង្គៀងប្រេងធ្លាក់ឆេះយាយអាបក៏បានហោះដេញតាម ហើយភ្លើងកំពុងតែឆាបឆេះពេលដែលប៊ីម៉ូបានមកដល់ក៏បានឃើញអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅខ្លាំងបាត់ទៅហើយហើយគាត់ក៏បំរុងដើរចូលទៅតាមប្រពន្ធតែលោកធីកិនមិនទាន់ស្លាប់ទេក៏បានមកឃាត់និងប្រាប់ថាប្រពន្ធរបស់គាត់គឺនៅរស់ទេគឺបានគាត់ជួយលើកនាងចេញមកធីកិនក៏បានមកប្រាប់ថាត្រូវស្វែងរករាងកាយអាបស្រីនោះឲ្យឃើញរួចក៏កុំតិចចោលមុនពេលដែលចូលទៅក្នុងរាងកាយវិញរួចក៏បានហុចសក់អាបស្រីនោះទុកគ្រ
hoa mà cắt bị một con. Bọn tôi mà áp sơ đây nó có hoa mà bốc tới lời con. Thêm tiếng miên phương hoa mà bốc bị một. Hãy cốt bàn vô đầy rộng chè lần khao chả. Bê là áp sơ đây nó bầm rộng phát đá chì vật bỏ con. Có miên phương áp mùi tiết bàn mà chui toàn bê. Hãy cứ chì phương dây áp tham mì nâng ấy. Đã là chì áp chật lõ. Bọn tôi mà bì mô chè thật đau bọn tôi thật mốc tiết. Rồi cậu bàn tôi đo gần lại mùi. Cứ khơi sơ tạc ra mà chú đã bình chô. Hãy cốt cậu bàn đau thói gáo ít tẹo chương đu ก็ประเทศเคยหนึ่งเรียงกายระบอบสไลอาบหนึ่งตายมาดองกอดก็มันบังอ่องยุกก็เป็นยับโอโยเรียงกายนุ่งเจนปีกไลมวยนั้งคนใต้สลับแต่กระดามมาชูเตียงอ่อนนุ่งเกือหายกบาลรบบ้ากับรบเจนคือจิกขมเอาแต่สไลทมบุนุ่งบานปลาเกี่ยท่าดำใบบังกอบอ่อยกาปีเรียงกายระบอบเนียงหายตีบังพอดกอดกบาลโอเจนมาขังกราบบานสมไรดำใบเลือกบ่อเรียงกายสไลทมบุเนี่ยนุ่งตะขนงพนุเพลิงหายเพลียมนั่งใจอาบทามีก็มันอาจประยุทธ์ชนะ ก็บ้านเตี้ยทะเลจอมกระดอมหนึ่งบ้านห่อสมดาวมารอบีโม่ตนตายอำนาจทำมาโปรบอกเกย์กับบ้านจอบนกเป้ได้เรียงกายรบบอลเนียงบ้านเช็คเต็กบีโม่กับบ้านเรือดมทมอมุ่ยโยมอวีกับเต็กใบดงสไลอาบเนี่ยนู้นมันต่อมาใจอาบกับบ้านห่อมาสมเลงมือปูเกย์มาดองเตี้ยมนต์หนึ่งจะเจนเตอร์อีว่าเราเฉลี่ยยิ่งดาเตี้ยไหม ก็ไปอาบสไลนูสลับบีโมนังประปนอบกอดก่อนเนื้อใต้บรรทออทเวจิกรุงเรียนเอาตีนูดอดายหายกอดก็สำลังมือเคยใจตาทมบเนื้อนุกมปงตายสำลังมามือปุเกผ่องได้บนใต้ปูกาสโนกับบานมาปราบกอดทากอดลือดำนังทาใจตาทมบนุบานสลับแต่งปีกาวิปรมัยบาดหายจังปุเกบานเคยนุกือจีวิญญาณปุกอดแต่งปีได้กมปงแต่มาลีปุเกจิเลิกจงกร้อย บ้านใส่เรื่องนี้กับบ้านชอบตรำนี้ตาเนี่ยต้องออกคณียโยลอย่างน่าจำปูใส่เรื่องมือนี้ช่วยคอมเมนต์ในคางกราววิดีโอช่วยคณียมาลองทิ้งในวิดีโอกราวอีขอบคุณ